ងខ្ញុំអត់មានចេតនាឯងបងខ្ញុំសុំទោសបងណាមានចេតនាហើយអត់អត់ចេតនាបងមិនដឹងពេលខ្លះហើយចេតនាហើយប្រាប់ថាអត់ចេតនាក៏ថាបានណាមិនហើយចុះខ្ញុំប្រាប់អីតាថាខ្ញុំអត់មានចេតនាទេខ្ញុំអត់ខឹងណាខ្ញុំសុំទោសសុំទោសអ្ហ៎សុំទោសឲ្យបានអីមកវិញមកអត់មកមិនទៅធ្វើចឹងធ្វើអីខ្ញុំចាំបដៅក្មេងហ្នឹងណាបងកុំឲ្យវាហឺនពេកមិញពូក៏ឃើញដែរបើកឡានមកដល់ខាងមុខហ្នឹងគ្នាពិតជាគ្មានចេតនាមែនហ្នឹងណាហើយចាំថាពួកឯងមិនចេះមកទេខ្ញុំរហូតចឹងបងយ៉ោយមិននៅក៏ខលឲ្យពូនោះមកជួយមើលពួកឯងហ្នឹងពួកឯងអត់មកទេខ្ញុំចេះមើលតាអើវាមានចាស់ទុំព្រោះផ្ទះហ្នឹងសម្បូរបញ្ហាណាស់សម្ដាងអីនេះបានពូមកតន់កុំអីនឹងមិនដឹងយ៉ាងណាយ៉ាងណីទេខ្ញុំអរគុណច្រើននេះណាពូបានមកតន់ហើយអាការឥឡូវដូចកាន់តែខ្លាំងទៅខ្លាំងទៅនេះខ្លាំងមិនពូមិញបើកុំតពូមកតន់ណាអវិតាមិនដឹងទៅជាស្អីទេសັບគ្រាប្រើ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 នៅមុខហ្នឹងរឿងបាញ់ទឹកមិញហ្នឹងអើអើយអានឹងវាដូចធន់ធ្ងរប៉ុណ្ណានេះអីទេពូធន់ធ្ងរអីណេះឥឡូវចេះទៅអើអាវិតាតើនៅផ្ទះពូមករយៈទៅឯងវាថើបឆាយណាស់វាបាននិយាយគ្នាស្រីស្រីគ្នាវានោះពូអត់មានមសួរបែបផ្សេងទេអត់តែមានបញ្ហាអីគឺដល់ថាឲ្យវិតាទៅនៅពូឲ្យវិតាទៅនៅពូយកឈាមយកសាច់គោទៅផ្ញើងាត់ខ្លាមែនណាស្អីពីមុនទៅថាមិនទុកចិត្តពូពូនៅតែឯងឥឡូវមានអាឆើឆាយនៅជាមួយវាមានស្អីអាឆើឆាយដូចតែដៃជើងពូឯងដែរទេគ្នានៅនៅផ្ទះជាមួយពូឯងបើកប្រាក់ខែពីពូឯងគ្នានឹងមិនមានបញ្ហាអីពូឯងធ្វើអីខុសលើអវិតាទៅស្មានតែអាឆើឆាយហ៊ានរីកាប្រាប់ខ្ញុំឥឡូវសួរអវិតាអវិតាទៅនៅជាមួយពូឬក៏នៅនេះអត់អីពូខ្ញុំនៅនេះបានទេអត់អីទេហួយក្មួយឯងទ្រាំបានដែររឿងរាល់ថ្ងៃនេះអត់មានសម្ពាធទេអត់អីទេពូបងការច្រកគាត់តែប៉ុណ្្នឹងឯហ្នឹងអូមិនដែរគ្នាតែទឹកត្រជាក់ត្រីកុំហ្មងពូអញថាទឹកហ្នឹងវាមិនត្រជាក់ប្រហែលទេទឹកក្តៅតែមកពីត្រីនេះវាចង់នៅវិតាវិតាអើយបងឈៀបបងតិចមកវិតាបងឈឺពោះហ่าអូយវិតាថ្ងៃក៏យំហ៎អូយចុកខ្លះឈឺវិតាបងថាស្អីគេហើមលឺនេះខ្ញុំជាប់ការងារនៅក្រយអើយនឹងនិយាយមួយមួយហ្នឹងឯងដាក់អើក៏មួយមួយដែរបើណាចង់ទៅសង្គ្រោះមិនទាន់អីទៅមិនរួចទេនេះម៉ែនេះមេតិចតិចអញ្ចឹងគ្រែផឹកអាអើយពូហើយស្មាមាននឹងអីធំដុំនេះឲ្យលុយមកធ្វើការមានលុយឲ្យប៉ៅពូម្ដងមើលទិញមកកែមកហើយពូឯអ្នកឃ្លៀនខ្ញុំអ្នកចាញ់លុយវិញឃ្លៀនហើយប៉ះលើទិញប៉ៅពូម្ដងទៅទៅម្ដងហ្នឹងទេមកហើយពូមកហើយមកដាក់មកម៉ាឌ្រីតស្តោតណាអញសាច់ខ្លាញ់លេងរងចាំឲ្យស្រីអាចឹងហ្មងអើគួយឲ្យចាញ់ទឹកពូចាញ់កាបើមកពូដាក់មួយម៉ាឌ្រីតស្តោតណាមើលវាឆ្ងាញ់ប៉ុណ្ណាហិចអូត្រូវ1 ដុល្លារមួយក៏សំងាំងដែរពូអីមកខ្ញុំដងអើអើមកកំប៉ុងអើមកកំប៉ុងអត់ដែរអេអាយើងគោះគោះធ្វើឲ្យខ្ញុំមកអេឲ្យពូទុកពូចាស់ពូអ្នកទុកខែឈៀងអើយអូឆ្ងាញ់ផលនេះពូមិនដែរពូរសជាតិអេមកគេមួយម៉ាឌ្រីតស្តោតអែមកអូពូខ្ញុំលើសសុខថាម៉ាឌ្រីតនេះគឺមានដាក់រង្វាន់ច្រើនណាពូច្រើនបានគោះបានហ្មងមែនបាទមែនដល់លើសាក់គោះមើលចាប់តែហ្នឹងចង់ដល់មកកែនឹងមានរង្វាន់ប៉ុន្មានដែរឥឡូវពូទុកមកលើដល់នេះគោះហ្មងមកអូមកអមមើលចាំដឹងមើលមកកេះហ្នឹងឯងពូមានរង្វាន់ប្រហែលអូ5ដុល្លារអរគុណបាន5ដុល្លារអរគុណណា5ដុល្លារមិនដែរពូទុក
គាត់ទៀតបងគាត់ទៀតបងពូអ្នកទុកយ៉ាងនេះអរគុណខ្ញុំអរគុណទៀត5ដុល្លារ5ដុល្លារទៀតឯងម៉ែឲ្យពូទុកមកទៀតកោះទៀតចង់ដឹងមើលបានប្រមាណប្រមាណ5ដុល្លារ5ដុល្លារពូ5ដុល្លារអេ5ដុល្លារក៏យល់ដែរទុកសិនណាទុកសិនទុកម្ដងកោះទៀតណា5ដុល្លារ5ដុល្លារទៀតខ្ញុំអូមានមកជីពូមែនមានមកជីអាមកជីទុកអីទេទុកសិនទុកសិនអូយពូមានមកជីមកមកជីអីមកហេងមកអូយមើលយកពូមកដល់ឡាមកដល់ឡាដល់កំប៉ុងមកកំប៉ុងក៏យកដែរទុកម្ដងមើលម៉ាឡាម៉ាដុល្លារខ្ញុំ5ដុល្លារ5ដុល្លារហេងអូយដៃវាហេងជាងឯងវិញចាំវិធីជាងចៃគ្នាណាបងខ្ញុំត្រូវឲ្យខ្ញុំអើវិញមើលអូ50ដុល្លារ50ដុល្លារពូ50ដុល្លារដូចគ្នា100ដុល្លារ100ដុល្លារវិញអូមកកែពូត្រូវជន់មែននេះមើលមកអេមងវិញមើលមើលវ៉ាន់ច្រើនណាវ៉ាន់ច្រើននេះម៉ាក់បងម៉ាឡាម៉ាដុល្លារម៉ាកំប៉ុងតុបតុបអូយចាក់អស់ចាក់អស់ហើយចាក់អស់ហើយអូមានមកជីទៀតហើយបងមកជីអូមកជីមើលមើលនេះមានមកជីដែរមកជីដែរអូអេមកទៀតមើលសមានទៀតអូយចិត្តអស់ហើយអូសាដល់3ទៀតនេះ3ហើយអស់ពូ2អូយមានមកជីទៀតហើយបងមកជីមកកំប៉ុងមកកំប៉ុងមកជីអូទុកទុកមួយមើលមើលកំប៉ុងចុះក្រោយពូមកពូមកពូមកឡាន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 មកជីមានមកជីទៀតមកជីបងមកជីអើយមកជីទៀតមកបានច្រើនអូអូមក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 ចៃគ្នាវិញពុកណាអូអត់ទេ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 ឲ្យពូអ្នកទុកអាពូខ្ញុំអ្នកចេញលុយហ่าតែពូអ្នកឃ្លានពូអ្នកប្រើទៅទិញមិនថាពូទុកយកត្រូវត្រូវយកទាំងអស់តាំងពីមានមកជីតាំងពី50តាំងពីអើយកទាំងអស់ហ្នឹងប្រហែលខ្វល់ម៉េះចាំបានមកពូយកទៅយកតែណាយកមកទិញញ៉ាំទាំងអស់គ្នានឹងវិញហ្នឹងណាគិតចាំត្រូវឡានព្រោះឮថានឹងមានរង្វាន់ឡានទៀតហ៎ម៉ាឌ្រីតហ្នឹងមានឡានទៀតហ៎ពូចាំមើលបានឡានទៀតហ្នឹងឯងឥឡូវផឹកសិនតើឆ្ងាញ់ហើយមានរង្វាន់ទៀតអេម